morning and progress Hello everyone សួស្តីអ្នកទាំងគ្នាឥឡូវនេះយើងជល់អំពីចំណិចថ្មីទាំងអស់គ្នានៅក្នុងមេរៀនដដែលមិនមែនជាមេរៀនថ្មីទេមេរៀនទី1ដដែលគឺយើងរៀនអំពីចំណិចទី3អំពី possessive adjectives កិរិយាស័ព្ទអ កាលពេលលើកមុនយើងរៀនបានពីរចំណុចហើយគឺយើងបានរៀនអំពី uh subject pronoun subject pronouns ហើយនិង object pronoun subject pronoun សព្ទនាមប្រធាន object pronoun គឺសព្ទនាមកម្មប័តហើយដល់ឥឡូវនេះយើងរៀនអំពីចំណុចទី3ដែលជាចំណុចថ្មី ក៏ប៉ុន្តែនៅក្នុងមេរៀនទី1ដដាលគឺយើងរៀនអំពី possessive adjectives ដាល់មានន័យថាគុណនាមកម្មសិទ្ធិតាគុណនាមកម្មសិទ្ធិនេះមានអ្វីខ្លះឥឡូវយើងចូលមេរៀនទាំងអស់គ្នា Number 3 possessive adjectives គុណនាមកម្មសិទ្ធិ possessive adjective is a word placed before a noun to indicate possession possession of a noun มองติด possessive adjective is a word placed before a noun to indicate possession of a noun ก่อนอื่นคำศัพท์ที่เปียมมวย ដែលចូលនៅពីមុខនាមដើម្បីចង្អុលបង្ហាញពីកម្មសិទ្ធិរបស់នាមវាចូលនៅពីមុខនាមអឺដែលបញ្ជាក់ថាវាជាកម្មសិទ្ធិរបស់នាមអឺ These are possessive adjectives ពាក្យទាំងនេះជាគុណនាមកម្មសិទ្ធិពាក្យខាងក្រោយនេះជាគុណនាមកម្មសិទ្ធិអ្នកទាំងអស់គ្នាតើគុណនាមកម្មសិទ្ធិនោះមានអ្វីខ្លា um they are មានដូចជា my របស់ខ្ញុំ your របស់អ្នក our របស់ពួកយើង their របស់ពួកគេ his របស់គាត់ her របស់នាង its របស់វា example ឧទាហរណ៍ he is my friend he is my friend គាត់គឺជាមិត្តភ័ក្តិរបស់ខ្ញុំ ពាក្យ마이នេះគឺជា possessive adjective ហើយវាត្រូវសរសេរនៅពីមុខនាមមរិយថាសរសេរនៅមុននាមនាមនេះគឺ friend friend ឋានៈពាក្យជា noun friend គឺប្រែថាមិត្តភ័ក្តិមិត្តភ័ក្តិគឺឋានៈពាក្យជានាមហើយពាក្យ마이នេះត្រូវសរសេរនៅខាងមុខខាងមុខនោះគឺសេមុនយើងសរសេរមុនមរិយថានៅខាងមុខហើយនេះពាក្យ마이នៅខាងមុខ នៅខាងឆ្វេងនៅខាងឆ្វេងនេះគេហៅថានៅខាងមុខចំណែកចំណែកឯពាក្យដែលយើងសរសេរបន្តទៀតគេហៅថាខាងក្រោយហ្នឹងហើយកុំច្រឡំគ្នាខាងមុខនៅខាងក្រោយយើងត្រូវស្គាល់ឲ្យច្បាស់ពាក្យណាសរសេរមុនពាក្យនោះគេហៅថាខាងមុខពាក្យណាសរសេរបន្តទៀតគេហៅថានៅខាងក្រោយហ្នឹងហើយ my friend អញ្ចឹងពាក្យ my នេះត្រូវសរសេរនៅខាងមុខឬក៏សរសេរមុននាមមុននាម friend នេះឯង អញ្ចឹងយើងត្រូវដឹងអំពីកន្លែងដែល possessive adjective ចូលតាវិឈົນនៅត្រង់ណា possessive adjective វាចូលនៅខាងដើមនាមឬក៏នៅពីមុខនាមហ្នឹងហើយដូចជាក្នុងឧទាហរណ៍នេះអឺ He is my friend អញ្ចឹង អឺពាក្យថា my នេះគឺជា possessive adjective កຸນនាមកម្មសិទ្ធិអឺហើយ friend នេះគឺជានាមគាត់គឺជាមន្តភ័ក្ររបស់ខ្ញុំអាសម្រួលថាតើគាត់ជាមន្តភ័ក្ររបស់នរណាគាត់ជាមន្តភ័ក្ររបស់ខ្ញុំឃើញទេវាជាកម្មសិទ្ធិកម្មសិទ្ធិរបស់ខ្ញុំដែលបញ្ជាក់ថាគាត់ជាមន្តភ័ក្ររបស់ខ្ញុំហ្នឹងហើយអាហ្នឹងគឺចង់សម្ដែងអំពីកម្មសិទ្ធិហ្នឹងហើយអឺ ឧទាហរណ៍ទី2 It is your book It is your book វាគឺជាសិភិករបស់អ្នកវាគឺជាសិភិករបស់អ្នកតើវាជាសិភិករបស់នរណា Whose book is it តើវាជាសិភិករបស់នរណាវាជាសិភិករបស់អ្នកតើសិភិកនេះជាកម្មសិទ្ធិរបស់អ្នកណាឃើញទេពាក្យថា your នេះប្រែថារបស់អ្នកអាហ្នឹងគឺវាសំដៅអំពីកម្មសិទ្ធិកម្មសិទ្ធិកម្មសិទ្ធិរបស់នរណាម្នាក់ ពត៌មានបសំណាក់ពាក្យម៉ៃជាប្រែថារបស់ខ្ញុំវាជាកម្មសិទ្ធិរបស់ខ្ញុំបើពាក្យថាយោប្រែថារបស់អ្នកវាជាកម្មសិទ្ធិរបស់អ្នកអ្វីមួយជាកម្មសិទ្ធិរបស់អ្នក It is your book which is សិភៅរបស់អ្នកតើសិភៅនេះវាជារបស់ណោណាវាជារបស់អ្នកមានន័យថាបង្ហាញអំពីកម្មសិទ្ធិនៃរបស់នោះថាវាជារបស់អ្នកបង្ហាញថាសិភៅនោះជាកម្មសិទ្ធិរបស់អ្នកហ្នឹងចង់និយាយអញ្ចឹង It is your book. ហៃពាក្យថា your នេះគឺជា possessive adjective គឺជាគុណនាមកម្មសិទ្ធិគឺវាត្រូវសរសេរនៅខាងដើមនាមពាក្យ your នេះជាគុណនាមកម្មសិទ្ធចំណែកពាក្យថា book នេះសព្ទ phụ នេះគឺជានាមអញ្ចឹងនាមត្រូវទៅត្រូវតែសរសេរនៅខាងក្រោយនាមត្រូវសរសេរនៅខាងក្រោយ គុណនាមកម្មសិទ្ធិហើយគុណនាមកម្មសិទ្ធិត្រូវសរសេរមុនឬក៏ពីមុខពាក្យថាសៀវភៅនេះឯងពាក្យថា book នេះឯង it is your book ពាក្យថា your នេះត្រូវសរសេរមុនហើយពាក្យថា book ដែលជា noun នេះឬក៏ជានាមនេះត្រូវសរសេរនៅខាងក្រោយវាបង្ហាញអំពីកម្មសិទ្ធិរបស់នរណាម្នាក់ហ្នឹងហើយបើជាខ្ញុំលើកមក ខាងដើមហ្នឹងថាសិភើតាសិភើនេះជារបស់នរណាអ្ហសិភើនេះគឺជារបស់អ្នកវាបង្ហាញអំពីកម្មសិទ្ធិថាវាជារបស់អ្នកនោះឯងហ្នឹងឯង This is his wife អឺនេះគឺជាភរិយារបស់គាត់នេះគឺជាភរិយារបស់គាត់ This is his wife his wife ប្រតិភរិយារបស់គាត់តើនេះជាភរិយារបស់នរណាគេអឺ ន <cười'm> hmm. <laughs> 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 <Honestly, cười> <Positiv> េះគឺជាភារកិច្ចរបស់គាត់ his why ហើយពាក្យ his នេះប្រែថារបស់គាត់ why នេះប្រែថាភារកិច្ច his why ភារកិច្ចរបស់គាត់អញ្ចឹងពាក្យថា his his គឺជា positive positive adjective អឺដែលត្រូវសរសេរនៅខាងដើមពាក្យថា why ដែលជា តែម ah, Pos ានត្រាក់ពាក្យជានាមក្នុងឯ um. ងអញ្ចឹងយើងត្រូវដឹងថា possessive អ่า um. មាន possessive um. possessive អ um. ឺ possessive អឺអញ្ច um. ឹងហៅថា possessive អឺ possessive adjectives អឺអញ្ចឹងពាក្យថា his នេះជា possessive adjective ដល់ traversal នៅខាងដើម noun ឬក៏ niem ដល់ chief wife នេះឯង This is his wife នេះគឺជាភរិយារបស់គាត់អញ្ចឹងសំលោះសួរថាតើនេះជាភរិយារបស់នរណាគេអញ្ចឹងចម្លើយឆ្លើយថា this is this is his wife នេះគឺជាភរិយារបស់គាត់ គឺបង្ហាញអំពីកម្មសិទ្ធថានេះគឺជាភារកិច្ចរបស់គាត់នោះឯងអូខេឥឡូវយើងមើលឧទាហរណ៍ទី4 Mr Banana is her son Mr Banana is her son លោក Banana គឺជាកូនប្រុសរបស់គាត់លោក Banana គឺជាកូនប្រុសរបស់គាត់អឺ គាត់ជាកូនប្រុសរបស់នរណាគាត់ជាកូនប្រុសរបស់គាត់ហឺនេះគាត់នេះប្រែថាសម្ដៅទៅលើមនុស្សស្រីណាឬក៏យើងនិយាយសួរស្ដាប់មួយម៉ាត់ទៀតហៅថានាងក៏បានដែរពាក្យថាហឺនេះយើងប្រែថារបស់គាត់ក៏បានប៉ុន្តែរបស់គាត់នេះសម្ដៅយកមនុស្សស្រីពីព្រោះដូចថានៅក្នុងភាសាខ្មែរយើងហៅថាគាត់ គាត់គឺជាអ្នកគ្រូរបស់ខ្ញុំអញ្ចឹងពាក្យថាគាត់នេះມັນមិនមែនសំដៅទៅលើមនុស្សប្រុសទេពាក្យគាត់ក៏យើងអាចប្រែបានដែរប៉ុន្តែយើងបញ្ជាក់ណីណាយើងបញ្ជាក់ណីថាគាត់នឹងគឺសំដៅមនុស្សស្រីទេប៉ុន្តែបើយើងជាទុតិទៅពាក្យថាគាត់វាជានគេសំដៅសម្កល់ទៅលើថាមនុស្សប្រុសតែម្ដងណាប៉ុន្តែនៅក្នុងវិសាផ្នែកយើងពាក្យថាគាត់នេះយើងអាចនិយាយថាមនុស្សស្រីក៏បានដែរប៉ុន្តែយើងត្រូវបញ្ជាក់យើងមានពាក្យខាងដើមអីចឹងទៅ គាត់បើសិនគាត់ជាមនុស្សស្រីគឺយើងអាចប្រែថាគាត់បានដែរណាប៉ុន្តែបើយើងចង់ឲ្យបញ្ជាក់ណីឲ្យវិញច្បាស់បន្តិចថាគាត់ជាស្ត្រីឬជាមនុស្សស្រីយើងប្រែថានាងក៏បានដែរអ្នកនរគ្នាមិនបញ្ហាទេសំខាន់វាការប្រែវាអាស្រ័យទៅលើអត្តន័យនិងអាស្រ័យទៅលើបរិបទឬកលៈទេសៈដែលត្រូវប្រែណាហ្នឹងហើយអញ្ចឹងទីនេះខ្ញុំសូមប្រែថានាងទៅចុះហ្នឹងហើយ Mr Banana is her son លោក Banana គឺជាកូនប្រុសរបស់នាងអឺ អញ្ចឹងសំលោះសួរថាតើគាត់ជាកូនប្រុសរបស់នរណា Mr. Banana ជាកូនប្រុសរបស់នរណាអញ្ចឹង Mr. Banana គឺជាកូនប្រុសរបស់នាងហ្នឹងហើយអញ្ចឹងទីនេះគឺបង្ហាញអំពីកម្មសិទ្ធិថានេះជាកូនប្រុសរបស់នាងបង្ហាញអំពីកម្មសិទ្ធិអ្វីដែលជារបស់ តើកូនប្រុសនេះជារបស់នរណា?លោកបាណານានេះជាកូនប្រុសរបស់នរណា?លោកបាណານាជាកូនប្រុសរបស់នាង។ Mr. Banana is her son. 음 hmm. I don't like its color. I don't like its color. ខ្ញុំមិនចូលចិត្តពណ៌របស់វាទេ។ អញ្ចឹងនៅទីនេះ it's it's ដែលមាន s នេះ it's it's យើងយើងបញ្ចេញខ្យល់ s ផង it's ដែលមានន័យថារបស់វាខ្ញុំបញ្ចូលចិត្តពណ៌របស់វាទេអញ្ចឹងនៅទីនេះពាក្យថា it's នេះគឺជាកននាមកម្មសិទ្ធិនៃពាក្យថា color ឯពាក្យថាពណ៌នេះឯង ពណ៌ IGE គឺពណ៌របស់វា I don't like its color ខ្ញុំមិនចូលចិត្តពណ៌របស់វាទេនេះគឺបង្ហាញអអំពីកម្មសិទ្ធឧទាហរណ៍ថាឆ្មាឆ្មាហ្នឹងពណ៌ឧទាហរណ៍ថាពណ៌ខ្មៅលាយបៃតងចុះសត្វដូចយើងមិនចូលចិត្តពណ៌របស់ឆ្មាហ្នឹងយើងថា I don't like its color អញ្ចឹងយើងអត់ចូលចិត្តពណ៌របស់ឆ្មាហ្នឹងទេហ្នឹងហើយអញ្ចឹងបង្ហាញអអំពីកម្មសិទ្ធកម្មសិទ្ធិនៃពណ៌របស់វា អឺនៃពពររបស់ឆ្មាហ្នឹងហ្នឹងហើយ I don't like its color ខ្ញុំអត់ចូលចិត្តពពររបស់វាទេហើយពាក្យថា it's នេះត្រូវសរសេរនៅខាងដើមពាក្យថា color អឺដែលមានពាក្យដែលមានធ្នាក់ពាក្យជំនាមនោះឯងអូខេអញ្ចឹងយើងត្រូវដឹងថាអគុណនាមកម្មសិទ្ធិនេះត្រូវសរសេរនៅត្រង់ណាគឺគុណនាមកម្មសិទ្ធិត្រូវសរសេរនៅខាងមុខ នាមនោះឯងហ្នឹងហើយបើសិននៅពីក្រោយនាមមកត្រូវឯណាបើសិនយើងនិយាយថា I don't like it color អាហ្នឹងត្រឹមត្រូវតែបើសិនយើងនិយាយថា I don't like color it អាហ្នឹងអត់ត្រូវឯងព្រោះយើងត្រូវយកពាក្យ color នេះដាក់នៅពីក្រោយពាក្យថា it អញ្ចឹងបើយើងដាក់ពាក្យថា it's នេះនៅពីក្រោយឬក៏បន្ទាប់អំពីពាក្យថា color នេះអាហ្នឹងអត់ត្រឹមត្រូវទេអាហ្នឹងខុសហ្នឹងហើយអាហ្នឹងឲ្យយើងយល់អញ្ចឹងយល់ថា បតាមរូបមន្តយើងអាចនិយាយបានថា possessive pronoun ហ្នឹងរីកកំណើមកម្មសិទ្ធិបូកជាមួយនឹងនឹងនាមនោះឯងអូខេ This is our room This is our room នេះគឺជាបន្ទប់របស់ពួកយើង This is our room This is our room នេះគឺជាបន្ទប់របស់ពួកយើង តនេះគឺជាបន្ទប់របស់នរណានេះជាបន្ទប់របស់យើងឃើញទេនៅក្នុងប្រយោគនេះបញ្ញាញអំពីកម្មសិទ្ធិថាបន្ទប់នេះគឺជារបស់យើងនឹងហើយដែលគេហៅថាគុណនាមកម្មសិទ្ធិអញ្ចឹងយើងត្រៃយល់ពីថាគុណនាមមួយទៀតពាក្យថាគុណនាមមានន័យថាពាក្យដែលបញ្ជាក់នៃឲ្យនាមឧទាហរណ៍ថាអវរុមបញ្ជាក់នៃថាបញ្ជាក់នៃឲ្យនាមថានាមនឹងជារបស់នរណាមានន័យថាបន្ទប់នេះ បញ្ជាក់ន័យថាជារបស់ពួកយើង This is our room បន្ទប់នេះគឺជារបស់យើងតែបន្ទប់នេះជារបស់នរណាបន្ទប់នេះគឺជារបស់យើងគឺអញ្ចឹងកូននាមកម្មសិទ្ធិឬ possessive adjectives នេះគឺបង្ហាញអំពីភាពជាកម្មសិទ្ធិឥឡូវយើងមើលឧទាហរណ៍មួយទៀត Their friends are very friendly Their friends <irgendw> anyway, are very friendly មិត្តភក្តិរបស់ពួកគេរស់រាយរាក់ទាក់ណាស់មិត្តភក្តិរបស់ពួកគេរស់រាយរាក់ទាក់ណាស់ dear friends មិត្តភក្តិរបស់ពួកគេពាក្យថា dear នេះគឺជាគណនីកម្មសិទ្ធិដែលបញ្ជាក់នៃទៅកាន់នាម friends នេះថា friend នេះគឺជារបស់ពួកគេ។ដែលបញ្ជាក់ថាមិត្តភ័ក្ដិនេះគឺជារបស់ពួកគេមិត្តភ័ក្ដិរបស់ពួកគេមិត្តភ័ក្ដិរបស់នរណាមិត្តភ័ក្ដិរបស់ពួកគេ. Their friends are very friendly. មិត្តភ័ក្ដិរបស់ពួកគេរស់រាយរាក់ទាក់ណាស់។អញ្ចឹងនៅក្នុងប្រយោគនេះបញ្ជាក់អំពីកម្មសិទ្ធិថាមិត្តភ័ក្ដិនោះគឺជារបស់ពួកគេនោះឯង។ มันមានជាមិត្តភក្តិរបស់នរណាទេគឺជាមិត្តភក្តិរបស់របស់ពួកគេ They are friends are very friendly មិត្តភក្តិរបស់ពួកគេរុរារិយរិទ្ធណាមិត្តភក្តិរបស់នរណាគេរុរារិយរិទ្ធគឺមិត្តភក្តិរបស់គេអីរុរារិយរិទ្ធណាហ្នឹងហើយហើយពាក្យថា they នេះគឺជាគុណនាមកម្មសិទ្ធិហើយពាក្យថា friends នេះគឺជា noun ឬក៏ជានាមមានថាពាក្យជានាមដែលគុណនាមកម្មសិទ្ធិនេះត្រូវសរសេរនៅខាងដើម នាមឬក៏សេសេនៅពីមុខនាមនោះឯងយើងអាចនិយាយបានថា possessive adjectives ឬគុណនាមកម្មសិទ្ធិត្រូវសេសេនៅពីមុខនាមឬក៏អឺនាមត្រូវសេសេនៅពីក្រោយឬក៏សេសេបន្ទាប់អំពី possessive adjective ឬគុណនាមកម្មសិទ្ធិនោះឯងហ្នឹងហើយអញ្ចឹងយើងត្រូវយល់អំពីកន្លែងដែល តើសរសេរតើ possessive adjective ត្រូវសរសេរនៅត្រង់ណាហើយនាមត្រូវសរសេរនៅត្រង់ណា possessive adjective ត្រូវសរសេរមុននាមហើយនាមត្រូវសរសេរនៅពីក្រោយឬក៏បន្ទាប់អំពី possessive adjectives នោះឯងហ្នឹងឯងអញ្ចឹងនៅទីនេះយើងទាញបានរូបមន្តយ៉ាងដូចនេះអឺ នឹងហើយនៅទីនេះយើងអាចទាញបានជារបបមົນថា possessive adjectives នេះហឹម possessive adjective បូកជាមួយនឹង noun ឬក៏គុណនាមកម្មសិទ្ធបូកជាមួយនឹងនាមនាមនេះអាចជា singular ក៏បានដែលយើងហៅថាជាเอกวจនៈក៏បានមានន័យថានាមតែមួយក៏បានឬក៏នាមដែលមានចំនួនច្រើនក៏បាន តែខ្ញុំដាក់ s នៅក្នុងវក្កាជော့នេះមានន័យថាជានាមដែលមានចំនួនច្រើនមានថាបើសិនណាឧទាហរណ៍ the friend នេះបើសិនមានចំនួនមួយចឹងដាក់ the friend អញ្ចឹងបាច់ថែម s ហេអញ្ចឹងបើសិនណាជានាមដែលមានចំនួនច្រើនដែលយើងហៅថា plural ហ្នឹងអញ្ចឹងយើងត្រូវថែម s អញ្ចឹងរូបមន្តនេះយើងទាញមករូបមន្តថា possessive adjective បូកជាមួយនឹង noun Um. Uh, recognize នាមឯកវចនៈឬក៏នាមជាពហុវចនៈក៏បានដែរអញ្ចឹងតាមរូបមន្តយើងដឹងហើយឧទាហរណ៍ថាតាមរូបមន្តបែបនេះអញ្ចឹង possessive adjective គឺគឺអីយើងរៀនមកមិញ possessive adjective មានដូចជា my your our អ um. ឺ there his her its អញ្ច <coughs> mm. <profus swear> <and> <sound> mm -hmm. ឹងយើងយក possessive adjective ហ្នឹងមកដាក់មកប ersonic ឧទោ his អឺដាក់ his របស់គាត់អញ្ចឹងអានេះជា possessive adjective រួចយើងដាក់បូកមកអឺអានេះនៅក្នុងរូបប្រមុនណាហ្នឹងហើយនៅក្នុងរូបប្រមុនគឺយើងដាក់សញ្ញាបូកប៉ុន្តែដល់ពេលយើងសេមែនទែនមិនបាច់សេសញ្ញាបូកទេគឺថា his cat អញ្ចឹងយើងដាក់មក his cat មានន័យថា possessive adjective បូកជាមួយនឹង noun បើ noun នឹងតែមួយយើងមិនបាច់ដាក់ s ទេបើសិនអា noun នេះមានច្រើន his cat អញ្ចឹងយើងថែម s មកអឺអឺបើសិនជាឈ្មោះគាត់តែមួយទេ his cat is is okay is nice ឬក៏ is good អ hmm. ឺ បើសិនជាឈ្មោះគាត់ច្រើនខ្ញុំដាក់មក his cat ឃើញនេះឯងខ្ញុំដាក់วงកាចោដាក់ s នៅក្នុងวงកាចោហ្នឹងបើសិនជាវិជាពហុបច្ចនាយើងដាក់ s ណាដែលមានចំនួនច្រើនណាភុបច្ចនាមានន័យថាចំនួនច្រើនចាប់ពី2ឡើងតទៅហ្នឹងហើយបើជាឯកវចនាយើងមិនបាច់ដាក់ s ទេបើ cat អញ្ចឹង cat តែមួយយើងដាក់ cat តែទេមកបើ cat ច្រើនចាប់ពី2ឡើងតទៅយើង tambah s cats his cats are good ឃើញមួយ is មួយ are his cat are good អឺបើមានចំនួនតែមួយយើងប្រើអឺ cat មិនបាច់ដាក់ s ទេហើយយើងប្រើជាមួយនឹង is អឺ តែបើសិនមានចំនួនច្រើនយើងត្រូវថែម s his cats អាហ្នឹងខ្ញុំប្រែជាមួយ a វិញបើវាមានចំនួនច្រើនអាហ្នឹងគឺជាគឺរឿងដែលតក្កតងជាមួយនឹងក្បួនវិជ្ជាគរថែមទៀតដែលយើងនឹងសិក្សានៅពេលក្រោយទៀតហ្នឹងហើយប៉ុន្តែនៅទីនេះអត់មានអីច្រើនទេហើយខ្ញុំក៏មិនចង់បញ្ញល់ឲ្យអាវាសំញាំឬក៏សំស្ងាញ់ដែរគឺចង់បញ្ញល់ឲ្យអ្នកទៅគ្នាយល់បែបងាយងាយអំពីការប្រើប្រាស់នៅ គណនាមកម្មសិទ្ធិដល់ហើយគឺរូបមន្តវាគឺតែប៉ុណ្្នឹងឯង possessive adjective ផ្ះជាមួយនឹង noun ឬក៏បើសិន noun នឹងវាជាវាមានចំនួនច្រើនចាប់ពី2ឡើងតទៅឬក៏ nouns អញ្ចឹងតែអឺអញ្ចឹងមានអីបាក់ទេឥឡូវខ្ញុំសូមមកជិះមកទៀតអឺសម្រាប់សួរថាតើ possessive adjectives rứt có con là niêm cam mà sắt miết là vậy cả chẳng chậm lại cứ con là niêm cam mà adjectives miết là chia my your our their his her its chẳng đi hơi đã kể hai tháng con là niêm cam mà có hai chữ sang lấy tháng possessive adjectives nút ảnh này hơi possessive adjective នេះត្រូវសរសេរនៅខាងដើមនាមឬក៏នៅពីមុខនាមឬក៏យើងអាចនិយាយម្យ៉ាងទៀតថានាមត្រូវសរសេរនៅពីក្រោយ possessive adjective ឧទាហរណ៍ថា my cat your dog អីចឹងទៅ our car our bicycle អីចឹងជាដ ாம் ទៅគឺនាមត្រូវសេះបន្ទាប់អម្ប៊ីគុណនាមកម្មសិទ្ធិនឹងជាដាច់ខាតណ៎អូខេអ្នកបងប្អូនដោយជាអត់មានអីច្បាស់ទេនៅក្នុងចំណុចនេះនៅក្នុងចំណុចនេះគឺចង់បង្រៀនឲ្យយើងស្គាល់តើអ្វីទៅជាគុណនាមកម្មសិទ្ធិអឺអឺ What are possessive adjectives តើអ្វីទៅគឺជាគុណនាមកម្មសិទ្ធិតែប៉ុណ្្នឹងឯង បងយើងស្គាល់ហើយថាអ្វីជាគុណនាមកម្មសិទ្ធិគឺមានន័យថាយើងយល់មេរៀនហើយហ្នឹងហើយអត់មានអីប្របាក់ទេអត់មានអីត្រូវឈឺក្បាលនោះទេអ្នកទាំងអស់គ្នាអូខេហើយអ្វីដែលខ្ញុំសំណូមពរនឹងចង់ផ្ដាំផ្ញើទៅអ្នកទាំងអស់គ្នាដែលជាអ្នកសិក្សារៀនសូត្រទាំងអស់គ្នាគឺខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាយកចិត្តទុកដាក់រៀនហើយយកចិត្តទុកដាក់ ហ្នឹងហើយហើយនឹងកុំប្រមាថໃນក្នុងការរៀនសររបស់យើងត្បិតតយើងរៀនតិចតិចមែនក៏ប៉ុន្តែបើយើងរៀនឲ្យចិត្តត្រដាក់វាជាចំណេះដឹងដ៏ល្អវាជាចំណុចដែលបំពេញនៅចំណេះដឹងផ្នែកភាសាអង់គ្លេសឬក៏វេយ្យាករអង់គ្លេសរបស់យើងបានយ៉ាងល្អផងដែរហើយខ្ញុំចង់ឲ្យអ្នកទាំងគ្នាបន្តពីរៀនហើយបន្តពីស្ដាប់ការបញ្ញល់របស់ខ្ញុំហើយ សូមអរអ្នកនរខ្ញុំគាត់មេរៀនដាក់ក្នុងសិភុមួយស្អាតមកហ្នឹងហើយទុកជាឯកសារសម្រាប់សិក្សានៅពេលក្រោយហ្នឹងហើយហើយបើមានចំណុចណាមិនយល់ឆ្ងល់អ្នកបងប្អូនខ្ញុំសុំសួរមកចុះហ្នឹងហើយខ្ញុំនឹងព្យាយាមឆ្លើយតបទៅវិញហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកបងប្អូននឹងរីករាយជាមួយនឹងការសិក្សាវិជ្ជាភាសាអង់គ្លេសរបស់យើងទាំងអស់គ្នា ហើយនេះជាចំណុចចាប់ផ្ដើមថ្មីនៅក្នុងការលើកយកវេជ្ជកភាសាអង់គ្លេសមកបង្ហាត់បង្រៀនដល់អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាគួរតែរុះរាន់រៀនទាំងអស់គ្នាពីព្រោះវិជាយើងអាចនិយាយថាដូចជាយើងបើកវគ្គថ្មីអញ្ចឹងហ្នឹងហើយអញ្ចឹងវគ្គថ្មីយើងចាប់រៀនមក ទៅជូររៀនដំបងអញ្ចឹងគឺកដៅកដៅអញ្ចឹងយើងរៀនមកគឺល្អណាស់ហ្នឹងហើយអ្នកដອດចេះសោះក៏ហើយរៀនបានដែរអ្នកបងប្អូនហ្នឹងហើយឲ្យទៅយកចិត្តតក្តាយើងនឹងចេះបានយ៉ាងល្អហ្នឹងហើយអញ្ចឹងអ្នកបងប្អូនជួយប្រាប់តើកាន់អ្នកដែលគាត់មិនសូវចេះអំពីវិជ្ជាភាសាអង់គ្លេសនេះហើយគាត់បានសិក្សាទាំងអស់គ្នាផងហ្នឹងហើយនេះជាដំណឹងសិក្សាដ៏ល្អអ្នកបងប្អូនហ្នឹងហើយ ហ្នឹងហើយនេះគឺខ្ញុំលើកយកមកអំពីសព្ទវេយ្យាករណ៍អង់គ្លេសពិសេសឬ special english grammar យកមកបង្រៀនអ្នកនរគ្នាគឺយើងមានកូលមានសព្ទជាកូលឲ្យហើយអញ្ចឹងយើងរៀនទៅគឺពិសេសណាស់ហ្នឹងហើយហើយខ្ញុំបញ្ចូលបន្ថែមបញ្ចេញបញ្ចូលទៅតាមការយល់ដឹងរបស់ខ្ញុំបន្ថែមទៀតនោះខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងទទួលបានចំណេះយ៉ាងល្អផងដែរហ្នឹងហើយ អរគុណចា៎អ្នកៗទាំងអស់ជួបគ្នាពេលក្រោយបាយបាយ